បញ្ហាមួយទៀតជាបញ្ហាចុងក្រោយដែលខ្ញុំសូមលើកដោយសង្ខេបពាក់ព័ន្ធនឹងការធ្វើកូរបានឲ្យអ្នកដែលស្លាប់ហើយសួរថាតើបានឬអត់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងនេះក៏ជាបញ្ហាខ្លាហ្វអ៊ុលម៉ាដែរព្រោះកូរបានជាទូទៅគឺអ្នកដែលរស់ជាអ្នកដែលធ្វើជាសុន្នរបស់អាកាសហើយមានអ៊ុលម៉ាមួយចំនួនក៏ថាវ៉ាជិបអីអ៊ុលម៉ាជាច្រើនក៏ថាវាជាសុន្នរបស់អាកាសការធ្វើឲ្យអ្នកស្លាប់នេះគឺមានខ្លាហ្វអ៊ុលម៉ានៅក្នុងនោះអ៊ុលម៉ាភាគច្រើនគឺគាត់យល់ថាអាចធ្វើឲ្យបានហើយផលបុណ្យនឹងទៅដល់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងអ៊ុលម៉ាអ៊ីស្លាមភាគច្រើនគាត់យល់ថាទៅដល់ហើយមានអ៊ុលម៉ាខ្លះគាត់ថាមិនទៅដល់ទេធ្វើឲ្យអត់សះទេនៅក្នុងមាតាបសាហ្វអ៊ីដែលមួតធម្មតមានន័យថាទស្សនៈដែលផ្លូវការនៅក្នុងមាតាបសាហ្វអ៊ីការធ្វើកូរបានឲ្យអ្នកស្លាប់គឺអត់សះទេអត់សះទេលើកលែងតែមួយយ៉ាងដែលមួយស្លាប់គាត់បានវស្សយ័តហើយនៅក្នុងមាតាបមាលិកីក៏ថាម៉ាក្រូការធ្វើឲ្យអ្នកស្លាប់ការធ្វើកូរបានឲ្យអ្នកស្លាប់អញ្ចឹងបញ្ហានេះជាបញ្ហាខ្លាហ្វនៅក្នុងសាសនាអ៊ីស្លាមរបស់យើងជាការល្អប្រសើរនៅក្នុងបញ្ហានឹងអ្នកដែលធ្វើកូរបានគាត់គួរនៀតសម្រាប់អ្នកដែលនៅរស់ឧទាហរណ៍អ្នកខ្លះគាត់ចង់ធ្វើកូរបានគាត់នៀតធ្វើកូរបានសម្រាប់ខ្លួនគាត់ហើយនៅគ្រួសាររបស់គាត់ទាំងមូលអញ្ចឹងកន្លែងនេះអាចចូលគ្រួសាររបស់គាត់ទាំងអ្នកនៅរស់ទាំងអ្នកដែលស្លាប់ហើយអញ្ចឹងការធ្វើអញ្ចឹងវាត្រូវសុន្នាតែម្ដងព្រោះការដែលយើងនិយាយនេះគឺចង់សំដៅលើមួយចំណែកសម្រាប់អ្នកដែលស្លាប់ហើយតែម្ដងប៉ុន្តែបើនៀតបញ្ចូលជាមួយអ្នករស់គឺមិនមានការហាមឃាត់ទេឧទាហរណ៍អ្នកខ្លះគាត់ថាធ្វើកូរបានសម្រាប់គាត់និងគ្រួសាររបស់គាត់ទាំងមូលទាំងអ្នករស់ទាំងអ្នកស្លាប់ទាំងបងប្អូនគាត់ដែលនៅរស់បងប្អូនគាត់ដែលស្លាប់បានទៅទាំងអស់គឺថាបញ្ហានេះគឺត្រូវសុន្នាហើយអត់មានខ្លាហ្វទេពាក់ព័ន្ធនឹងបញ្ហាហ្នឹងប៉ុន្តែការដែលយើងនិយាយរឿងខ្លាហ្វនៅពេលដែលគាត់ចង់ធ្វើមួយចំណែកសម្រាប់អ្នកស្លាប់តែម្នាក់ឯងតែម្ដងឡើយនេះជាបញ្ហាខ្លាហ្វអល់ឡោះភិជ្ជរានគាត់ថាទៅដល់ប៉ុន្តែទស្សនៈផ្លូវការនៅក្នុងមាតាបិសាហ្វអ៊ីថាអត់ដល់ទេថាអត់ដល់ទេអញ្ចឹងនេះជាបញ្ហាខ្លាហ្វហើយយើងដើម្បីចេញផុតពីខ្លាហ្វនឹងយើងធ្វើអញ្ចឹងអ្នកដែលចង់ធ្វើកូរបានសម្រាប់អាដះប៉ាឡាយបងប្អូនគាត់ដែលស្លាប់គាត់អាចនៀតថាសម្រាប់គាត់ហើយនៅបងប្អូនរបស់គាត់ដែលស្លាប់ជាមួយគ្នាគ្រួសាររបស់គាត់អញ្ចឹងផលបុណ្យបានទៅទាំងអស់ហើយគាត់ត្រូវសុន្នាហើយអត់មានខ្លាហ្វទេលើបញ្ហាហ្នឹងពាក់ព័ន្ធនឹងបើសិនបើមួយយ៉ាងទៅបានវស្សយ័តមុនយើងឃើញថាបញ្ហានេះអត់ខ្លាហ្វទេអល់ឡោះគាត់ថាទៅដល់ករណីយើងនិយាយករណីដែលអត់មានវស្សយ័តអញ្ចឹងដោយសារពេលខ្លីគឺសូមសង្ខេបប៉ុណ្ណឹងវ៉ាសាឡឡោអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីហ៊ីអិចម៉ាអ៊ី